الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد فالسلام عليكم ورحمة الله وبركاته الله سبحانه وتعالى بعد من تقول القرآن كنا سورة النساء أيتي سائسة بَيْتَهَا إن الله لا يغفر أي يشرك به وَيَغْفِرُ مَا دُونَ ذَلِكَ لِمَنْ يَشَاءُ وَمَنْ يُشْرِكْ بِاللَّهِ فَقَدِ افْتَرَى إِثْمًا عَظِيمًا មីនីថាបានប្រកាសថាអល់ឡោះមានអភ័យទោសឲ្យនោះទេការដែលគេធ្វើសេរីទៅជាឈ្មោះត្រង់ឲ្យត្រង់អភ័យទោសឲ្យវិញចំពោះអ្វីផ្សេងក្រៅពីសេរីឈ្មោះបាបកម្មផ្សេងក្រៅពីសេរីឈ្មោះបកុលដែលត្រង់មានចេតនាចង់អភ័យទោសឲ្យ وَمَنْ يُشْرِكْ بِاللَّهِ faqad iftara ithman azima hay bokol na hay dai ban tver serei te chmua allah nou kot pott che ban sang bapakam do thom theng bopot yong tham atthanai nei ayat ni banchak prab yeung tha neak dai ban tver serei te chmua allah subhanahu taala hay kot salap te chuop nang allah subhanahu taala dai mon ban taubat mon pe da kot salap nou allah subhanahu taala nang mon aphei tos ai kot nou teich ហើយទីកន្លែងវល់ទទួលរបស់គាត់វិញនោះគឺឋានៈរបស់អល់ឡោះគឺអមតៈព្រោះតែជួបបកលដែលបានធ្វើ শের ិកហើយគាត់បានតៅបាត់មុនថ្ងៃរះវិទិខាងលិចគាត់បានតៅបាត់មុនពេលដល់ដង្ហើមចុងក្រោយនោះអល់ឡោះដ៏ម្ដងនឹងទទួលយកការតៅបាត់របស់គាត់ប៉ុន្តែនៅក្នុងអាយាត់របស់យើងគឺសម្ដៅលេអ្នកដែលបានធ្វើ শের ិកហើយស្លាប់ទៅដោយមិនបានតៅបាត់គឺអល់ឡោះដ៏ម្ដងនឹងមិនទទួលយកគាត់ទេ ជាបុបាកកម្មផ្សេងក្រៅពីសេរីតទៅជាមួយអល់ឡោះសុលឡាអ្នកបានសាងបាបកម្មផ្សេងក្រៅពីសេរីតទៅជាមួយអល់ឡោះសុលឡាហើយគាត់ស្លាប់ទៅជួបនឹងអល់ឡោះសុលឡាដោយមិនបានតោបាត់គាត់គឺស្ថិតនៅក្រៅការចង់បានរបស់អល់ឡោះសុលឡាស្ថិតនៅក្រៅចេតនារបស់អល់ឡោះសុលឡាប្រសិនបើរអល់ឡោះសុលឡាចង់អភ័យទោសគាត់ត្រង់នឹងអភ័យទោសគាត់ប៉ុន្តែប្រសិនបើរអល់ឡោះសុលឡាមិនចង់អភ័យទោសគាត់ទេត្រង់នឹងដាក់ទណ្ឌកម្មគាត់រហូតដល់អស់បាបកម្មដែលគាត់បានសាង នៅក្នុងអាយ៉ៈរបស់យើងអល់ឡោះសុបាហាបានបញ្ជាក់ប្រាប់ថាវ៉មៃយូជ្រិកប៊ីលឡោះហ្វាក្តិហ្វតារ៉ៃអ៊ីស្មាន់អាឝមាមានថាបកុលណឲ្យបានធ្វើសេរីទៅចំពោះអល់ឡោះសុបាហាក៏ពិតជាបានសੰងបាបកម្មដ៏ធំធេងបំផុតមួយព្រោះនៅក្នុងសុស្រេចស្រើមចាត់ទុកប្រការសេរីនេះគឺជាបាបកម្មធំធេងបំផុតប្រការសេរីនេះគឺជាតងវើអក្រក់បំផុតប្រការសេរីនេះគឺជាតងវើដែលបំផ្លាញតោហេតរបស់អ្នកអ៊ីស្លាម សេរីតគឺជាតង្វើដែលបំផ្លាញជំនឿរបស់អ្នកស្람ចៅទាំងស្រុងតែម្ដងហើយដូច្នេះអ្នកដែលបានធ្វើសេរីតទៅជាមួយអល់ឡោះសុបហ្នាមានន័យថាអ៊ីម៉ានរបស់គាត់គឺធ្លាក់ដល់ចំណុចសូន្យអ៊ីម៉ានរបស់គាត់គឺត្រូវរលាយអស់តែម្ដងតង្វើល្អរបស់គាត់ទាំងប៉ុន្មានគឺត្រូវសាបសូន្យទាំងអស់នឹងមិនទទួលបានផលទេនៅថ្ងៃដែលជួបនឹងអល់ឡោះសុបហ្នាឡើយប៉ុន្តែប្រសិនបើសិនមកគាត់បានតៅបាត់មុនថ្ងៃដែលគាត់ស្លាប់គឺអល់ឡោះសុបហ្នានឹងទទួលយកតៅបាត់របស់គាត់ ហើយទាំងមូលអរឧបករណ៍ដែលគាត់បានសាងពីមុនមកអឡាសម៉ាឡានឹងរសាឲ្យគាត់ដដែលហើយដូចនេះសរុបមកវិញយើងជារាច់ស្ដាមគឺចាំបាច់ត្រូវតើការពីខ្លួនឲ្យបានអំពីប្រការសេរិចនេះជាវិញធ្វើយ៉ាងណាគុំបណ្ដាឲ្យខ្លួនធ្លាក់ទៅក្នុងប្រការសេរិចទៅជាមួយអឡាសម៉ាឡាដែលជាបក្កកម្មធម៌បុទ្ធនៅក្នុងសាសនាអ៊ីស្លាមនេះវសលឡាអាឡានប៊ីណាមូហាម៉ាត់វ៉ាអាលី হি វ៉ាសាហ្បី হি អចម៉ៃន